អ្វីដែលមានប្រយោជន៍ចំពោះយើងនោះហៅថាល្អអ្វីដែលគ្មានប្រយោជន៍ដល់យើងនោះសុទ្ធតែក្លាយជាមិនល្អកណ្ដុរលួចអង្កររបស់មនុស្សមនុស្សនិយាយថាវាល្បិចកលមនុស្សលួចទឹកឃ្មុំរបស់ឃ្មុំបែរជានិយាយថាគេឧស្សាហ៍ណាស់ពស់មិនដែលដឹងខ្លួនឯងថាមានពឹសមនុស្សមិនដែលដឹងខ្លួនឯងថាមានកំហុសពេលអ្នកដើរលើផ្លូវអ្នកស្អប់ឡានពេលអ្នកបើកឡានអ្នកស្អប់មនុស្សដើរលើផ្លូវពេលអ្នកធ្វើការអ្នកថាថៅកែតឹងរងពេកពេលអ្នកធ្វើថៅកែអ្នកមានអារម្មណ៍ថាបុគ្គលិកគ្មានការទទួលខុសត្រូវគ្មានការប្រតិបត្តិសោះពេលអ្នកជាអតិថិជនអ្នកថាហាងនេះយកចំណេញម្លេះពេលអ្នកជាម្ចាស់ហាងអ្នកមានអារម្មណ៍ថាភ្ញៀវនេះតថ្លៃច្រើនម្លេះតាមពិតទាំងអស់គ្នាសុទ្ធតែគ្មានកំហុសខុសត្រង់ថាយើងឈរលើទីតាំងខុសគ្នាដូច្នេះខុសនឹងត្រូវគ្រាន់តែជាសំណើមិនពិតមួយមូលដ្ឋានផ្សេងគ្នាមើលលើបញ្ហាក៏ផ្សេងគ្នានាំឲ្យមានការសន្និដ្ឋានក៏ផ្សេងគ្នាដែរអ្វីគ្រប់យ៉ាងនៅក្នុងពិភពលោកគ្មានអ្វីដែលដាច់ខាតនោះទេគ្រាន់តែឈរលើមូលដ្ឋានមិនដូចគ្នាតែប៉ុណ្ណោះអ្វីដែលមានប្រយោជន៍ចំពោះយើងនោះហៅថាល្អអ្វីដែលគ្មានប្រយោជន៍ដល់យើងនោះសុទ្ធតែក្លាយជាមិនល្អកណ្ដុរ